សូមជម្រាបសួរនិងស្វាគមន៍បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីថែរក្សាសម្ផស្សដែលល្អបំផុតដែលធ្វើឲ្យស្បែករបស់បងប្អូនទន់ម៉ត់រលោងនិងសយ៉ាងឆាប់រហ័សប្រសិនបើមានចំណាប់អារម្មណ៍សូមបន្តទស្សនារហូតដល់ចប់ប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺអំពិលទុំគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយបន្ទាប់មកបងប្អូនត្រូវការសាប៊ូកក់សក់ចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើសាប៊ូកក់សក់ប្រភេទផ្សេងទៀតដែលបងប្អូនមានសូមកូររហូតដល់តែអំពិលទុំបែកសាច់ចូលគ្នាបានល្អគន្លឹះថែរក្សាស្បែកនេះល្អណាស់សម្រាប់អ្នកដែលចង់បានស្បែកម៉ត់រលោងនិងសឆាប់រហ័សឥឡូវនេះសូមដាក់ថ្នាំដុសធ្មេញដែលជួយឲ្យធ្មេញសចំនួនកន្លះស្លាបព្រាបាយរូបមន្តនេះមិនត្រឹមតែជួយធ្វើឲ្យស្បែករបស់បងប្អូនសប៉ុណ្ណោះទេតែថែមទាំងជួយបំបត្តិស្នាមចេញពីស្បែករបស់បងប្អូនបានទៀតផងរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមលាបថ្នាំនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតសូមទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកម៉ាស្សាថ្នាំរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបលេបផ្ដោតសំណើមដែលបងប្អូនប្រើរាល់ថ្ងៃសម្រាប់លទ្ធផលកាន់តែប្រសើរប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន7ថ្ងៃជាប់គ្នាសម្រាប់លទ្ធផលឆាប់ដោយដែលបងប្អូនមិនឃើញដៃរបស់ខ្ញុំមើលទៅភ្លឺរលោងនិងសខ្ចីជាងមុនបើប្រៀបទៅនឹងដៃម្ខាងទៀតសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ